ខៃមុខនេះទៅញាប់យល់អត់បដោះខៃមុខហ្នឹងអត់មានទៅហើលទេដោះខៃមុខធៀកញាប់បដោះហ៎ហើយហើយហើយបាយដូចគ្នាទៅបានអត់មកអញ្ចឹងទេអត់ដូចដូចមកទៅវិញខ្ញុំខោចង់ជើងនេះខ្ញុំអត់ឲ្យជុំទៅមុខអត់ដៃហើយហើយអត់ទៅទៅអេកណ្ដុរមើលដែរខ្ញុំខោចង់ជើងអត់ព្រមមកចង់យកយើងជុកឆោជន់ចឹងហើយជុំយើងជុំយើងនិយាយបន្តបន្តិចយល់អត់ទៅលុយទៅឡើយនេះលេខអត់ស្មើណាស់ពេលដល់ឡើងចង់ចង់ខ້ອຍតែខ្ញុំផតតែលើបើជួយដាក់ជួយនេះធាក់ទៅអត់នោះហើយYeah.